បើគ្មានថ្ងៃ7មករា1979ទេគ្មានអ្វីកើតឡើងទេឃុំនិយាយទៅដល់អតីតប្រវត្តិសាស្ត្រយ៉ាងដូចនេះប្រសិនបើយើងជាមនុស្សពិតប្រាកដខ្ញុំក៏ថាខ្ញុំមិនចង់ដៀលថ្មីអ្នកដទៃថាជាសាទេក៏ប៉ុន្តែសារល្បងគិតបកក្រោយឡើងវិញ